Technovation គឺជាកម្មវិធីអប់រំពីសហគ្រិនភាពសម្រាប់សិស្សស្រីអាយុពី10ដល់18ឆ្នាំក្នុងវិស័យបច្ចេកវិទ្យាសម្រាប់ការប្រកួតប្រជែងអន្តរជាតិហើយគោលបំណងរបស់កម្មវិធីនេះគឺដើម្បីបង្កើនចំនួនស្ត្រីក្នុងវិស័យបច្ចេកវិទ្យានិងសហគ្រិនភាពឲ្យកាន់តែច្រើនឡើងវិធីនេះត្រូវបានរៀបចំឡើងក្នុងប្រទេសកម្ពុជាចាប់ពីឆ្នាំ2014មកម្ល៉េះសម្រាប់ឆ្នាំ2017នេះដោយមានការគាំទ្រពីទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិ USAID តាមរយៈគម្រោង Development Innovations ក្រសួងអប់រំយុវជននិងកីឡាមជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាកូរ៉េ CKCC និងវិស័យឯកជនមានសិស្សជាង150នាក់ឬ40ក្រុមបានចុះឈ្មោះចូលរួមក្នុងកម្មវិធីនេះហើយក្រុមភាគច្រើនចាប់អារម្មណ៍លើវិស័យអប់រំសុខាភិបាលនិងបរិស្ថានជាទូទៅរាល់អ្នកដែលចូលរួមក្នុងកម្មវិធីនេះគឺត្រូវប្រឹងប្រែងស្វែងយល់និងធ្វើការយ៉ាងសកម្មទៅលើគំនិតរបស់ក្រុមរៀងៗខ្លួនអ្វីដែលសំខាន់លើការប្រកួតប្រជែងក្នុងកម្មវិធីនេះគឺការស្វែងយល់ពីបច្ចេកវិទ្យាការបង្កើតផែនការអាជីវកម្មឬសហគ្រិនភាពការស្រាវជ្រាវរៀនធ្វើការជាក្រុមទំនាក់ទំនងនានានិងពិសេសជាងនេះទៅទៀតគឺការរៀនឆ្នៃក្តីស្រមៃរបស់ក្រុមនីមួយៗឲ្យក្លាយជាការពិតគាត់បានបង្រៀនពីខ្ញុំពីការសរសេរនៅ business plan ពីការចងគោលផ្សេងៗដើម្បីបង្កើតជាកម្មវិធីទូរស័ព្ទមួយដែលអាចប្រើប្រាស់បានដើម្បីដោះស្រាយបញ្ហានៅក្នុងសង្គមchannel នឹងខ្ញុំបានរៀនច្រើនណាស់ដូចជាការកូដច្រើនជាងខ្ញុំរៀននៅសាលាហើយការសរសេរផែនការអាជីវកម្មដែលខ្ញុំអាចដឹងពីមុនមកហើយនឹងការបង្កើតកម្មវិធីដែលជួយសង្គមកម្មវិធីនេះគឺបានតម្រូវឲ្យពួកគាត់ធ្វើស្វ័យសិក្សាក៏ដូចជាធ្វើការសិក្សាជាមួយនឹង mentor នាំគាត់អាចចេះបង្កើតជាដូចជា business plan សមត្ថភាពក្នុងការសរសេរកូដបង្កើតជាកម្មវិធី app មួយក៏ដូចជាគាត់អាច access ទៅនឹង internet គាត់អាចប្រើប្រាស់ Google ក៏អាចប្រើប្រាស់ software ផ្សេងៗទៀតដែលពួកខ្ញុំតែនៅអាយុហ្នឹងគឺអាចធ្វើបានដូចពួកគាត់ទេតាមជាងគឺល្អមែនតើដែលវាបានផ្ដល់ឱកាសឲ្យក្មេងៗនារីនារីគាត់បានបង្ហាញពីសក្តានុពលរបស់គាត់ដែលគាត់អាចនឹងក្លាយទៅជាសហគ្រិនក៏ដូចជាអ្នកដឹកនាំហើយនឹងជាអ្នកប្រើប្រាស់នៅបច្ចេកវិទ្យាដើម្បីជំរុញនៅមុខជំនួយរបស់គាត់ដែលយើងដឹងហើយថាបច្ចេកវិទ្យាដើរតួនាទីយ៉ាងសំខាន់នៅក្នុងការអភិវឌ្ឍគ្រប់វិស័យទាំងអស់ដើម្បីដឹងកាន់តែច្បាស់ថាតើពួកគេមានភាពឆ្នៃប្រឌិតក្នុងការប្រើប្រាស់បច្ចេកវិទ្យាដើម្បីដោះស្រាយបញ្ហាប៉ុណ្ណានោះសូមចូលរួមក្នុងកម្មវិធីប្រកួតប្រជែងថ្នាក់ជាតិនៅ Technovation ឆ្នាំ2017នៅថ្ងៃអាទិត្យទី30ខែមេសាខាងមុខនេះនៅឯមជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាកូរ៉េ CKCC